ថ្ងៃដូចអ្នកខ្ញុំបានដឹងបច្ចុប្បន្នកាលខ្ញុំមិនត្រឹមជា streamer មួយរូបឬក៏ជាអ្នកដែលចេះចិត្តលេងហ្គេមទេគឺការ live ទាំងលេងហ្គេមគឺអ៊ីនធឺណិតគឺសំខាន់មែនតើទាំង cable ហើយនិង wifi ព្រោះដោយសារតែអ្នកដែលគ្នាដែលលេង mobile legend bang bang គឺត្រូវការ wifi ដែលមានល្បឿនលឿនហើយនិងល្អអញ្ចឹងបច្ចុប្បន្នកាលសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំប្រើប្រាស់ទាំងពីរទាំង live streamទាំងលេងហ្គេមទៅលើ PC ទាំងលេងហ្គេមនៅលើទូរស័ព្ទដៃផ្ទាល់អញ្ចឹងជាក់ស្ដែងនេះគឺខ្ញុំប្រើប្រាស់ជាមួយនឹងអ៊ីនធឺណិតគឺសំខាន់មែនតើហើយអ៊ីនធឺណិតដែលខ្ញុំជ្រើសរើសនោះគឺអ៊ីនធឺណិត Fast One ដែលមានល្បឿនលឿនហើយសេវាកម្មល្អដូចគ្នាផងដែរតម្លៃក៏ធូរជាតម្លៃមួយសមរម្យដែលអ្នកនាងអាចទទួលយកបានអញ្ចឹងទាំងការ live stream របស់ខ្ញុំផ្ទាល់គឺខ្ញុំប្រើប្រាស់ជាមួយនឹង speed download និង upload នោះគឺច្រើនមែនតើដូច្នេះបច្ចុប្បន្នកាលអ៊ីនធឺណិត Fast One គឺបានផ្ដល់នៅអ្វីដែលជាតម្រូវការរបស់ខ្ញុំផ្ទាល់ទាំងការចំណាយតិចហើយគឺអាចប្រើប្រាស់ទាំងលេងទៅលើ game PC និងលេងទៅលើ game ទូរស័ព្ទដៃផងដែរដូចអ្នកគ្នាបានមើលឃើញ game នៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំគឺប្រើប្រាស់ ping តិចងាយស្រួលអ្នកគ្នាលេងនៅលើ Mobile Legend Bang Bang មិនត្រឹមតែប៉ុណ្ណោះអ្នកគ្នាអាចធ្វើការលេងបានទៅលើ game PC ដែលជា game មួយណាក៏បាន Valorant PUBG PCរឿង game ណាគឺផ្ដល់នៅពីអ្នកគ្នាដល់លឿនដូចគ្នាប៉ុណ្ណាដូច្នេះអ្នកដែលទាំងអ្នកលេង game ឬក៏ជា streamer ឬក៏ប្រើប្រាស់អ៊ីនធឺណិតប្រចាំថ្ងៃទាំង office ឬសម្រាប់ home អ្នកគ្នាអាចជ្រើសបានជាមួយនឹងអ៊ីនធឺណិត Fast One បច្ចុប្បន្នការអ៊ីនធឺណិត Fast One កំពុងតែមានជាមួយនឹងកញ្ចប់ពិសេសដែលមានតម្លៃត្រឹមតែ $18 ក្នុងមួយខែហើយល្បឿនអ៊ីនធឺណិតគឺរហូតដល់35 MB ទាំង download ក៏ដូចជា upload ផងដែរហើយមិនត្រឹមតែប៉ុណ្ណោះអតិថិជនដែលប្រើប្រាស់ promote code របស់ខ្ញុំបែបតតការ42នឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 30% ហើយកញ្ចប់នេះគឺជាកញ្ចប់ home សម្រាប់អ្នកដែលចិត្តលេង game និងការ live stream សម្រាប់ព័ត៌មានបន្ថែមអ្នកខ្ញុំអាចធ្វើការតាក់ទងបាននៅក្នុង video description របស់យើងដូចគ្នាផងដែរបើចង់ប្រើ internet ទីត្រូវប្រើ internet fast one